ក្បួនផ្លាស់ប្ដូរពាក្យសម្ដីឲ្យคล้ายជាលទ្ធផលតាមព្រះពុទ្ធវចនៈកុំរស់នៅដូចជាផ្កាគ្មានក្លិនតម្លៃពិតនៃចំណេះដឹងគឺសកម្មភាពផ្កាស្អាតតែគ្មានក្លិនតើអ្នកកំពុងតែមានសម្បកក្រៅនៃគុណធម៌ឬទេសម្រស់ដែលបោកប្រាស់អាចកំបាំងនៃព្រះគាថាផ្កាគ្មានក្លិនរឿងឆតបានៃឧបាសកដែលព្រះរាជាត្រូវចុះញោមនិងមេរៀនពីព្រះមហេសីពីរព្រះអង្គអំណាចនៃគុណធម៌ដែលមិនក្រទទួលស្ដេចប្រវត្តិដើមនៃព្រះគាថាផ្កាគ្មានក្លិនទ្រឹស្ដីជាផន្ទីការអនុវត្តជាការធ្វើដំណើរកុំឲ្យចំណេះដឹងខ្លាយជាអាសាបងស្គាល់រយពាន់វិធីមិនស្មើនឹងការធ្វើមួយដងក្បួនផ្លាស់ប្ដូរជីវិតតាមព្រះពុទ្ធវចនៈចម្រើនពរញាតិញោមទាំងអស់គ្នាថ្ងៃនេះអាត្មាភាពសូមលើកយកនៅព្រះគាថាធម្មបទទី51នៅក្នុងពុទ្ធវគ្គដែលជាវគ្គនិយាយជាប់ទាក់ទងនឹងរឿងផ្កាសូមពុទ្ធបរិស័ទកុំបណ្ដោយខ្លួនឲ្យខ្លាយជាផ្កាដែលគ្រាន់តែមានរូបសម្រស់ល្អមើលតែពីសម្បកក្រៅប៉ុន្តែចូលខិតខំសាងសង់ខ្លួនឯងឲ្យខ្លាយជាផ្កាដែលសាយភានៅក្នុងក្រអូបនៃសិលធម៌និងគុណធម៌ពិតប្រាកដចេញពីខាងក្នុងតាមរយៈការអនុវត្តជាក់ស្ដែងនៅរាល់អំពើល្អដែលយើងបានដឹងក្នុងជីវិតពិតចំណេះដឹងប្រៀបដូចជាផែនទីចំណែកឯការអនុវត្តគឺជាការធ្វើដំណើរអ្នកជំងឺដែលស្គាល់ឈ្មោះថ្នាំច្បាស់តែមិនព្រមលេបជំងឺក៏មិនអាចជាបានមេចុងភើដែលរន្ទិញចាំសិភើធ្វើម្ហូបតែមិនដែលចូលផ្ទះបាយក៏មិនអាចចំអិនចេញជារសជាតិការរៀនសូត្រធម៌ឬចំណេះដឹងសង្គមផ្សេងៗក៏ដូចគ្នាបើយើងគ្រាន់តែចេះនិយាយតែមិនធ្វើវាគ្រាន់តែជាចំណេះដឹងអផល្លាគឺគ្មានផលប្រយោជន៍ដូច្នេះសូមកុំបណ្ដោយខ្លួនឲ្យខ្លាយជាផ្កាដែលល្អតែសម្បកក្រៅចូលប្រែខ្លាយទ្រឹស្ដីឲ្យទៅជាសកម្មភាពហើយសាងសង់ខ្លួនឯងឲ្យខ្លាយជាផ្កាដែលសាយភានៅក្នុងក្រអូបនៃសិលធម៌និងគុណធម៌ដ៏ពិតប្រាកដប្រសិនបើពុទ្ធបរិស័ទគិតថាវីដេអូនេះមានប្រយោជន៍សូមជួយចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់របស់ពុទ្ធបរិស័ទប៉ុណ្ណាតើពុទ្ធបរិស័ទធ្លាប់កោតសរសើរសម្រាប់ការណាមួយរហូតដល់ចង់យកមកហាត់ប៉ុន្តែបែរជាខកចិត្តព្រោះវាគ្មានក្លិនក្រអូបសោះដែរឬទេនៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធបានប្រើប្រាស់រូបភាពការគ្មានក្លិននេះដើម្បីប្រៀបធៀបទៅនឹងដំណើរជីវិតនិងការសិក្សារបស់មនុស្សយើងតាមរយៈព្រះគាថាធម្មបទទី51នៅក្នុងពុទ្ធវគ្គទី4បងព្រះគាថាធម្មបទទី51ក្នុងពុទ្ធវគ្គទី4គឺជាវគ្គដែលនិយាយជាប់ទាក់ទងនឹងរឿងផ្កាអាត្មាភាពសូមលើកយកនៅព្រះបាលីនិងសេចក្តីប្រែនៃព្រះគាថាធម្មបទទី51ដែលស្ថិតនៅក្នុងពុទ្ធវគ្គទី4មកបង្ហាញជូនពុទ្ធបរិស័ទសម្រាប់ជាការសិក្សាស្វែងយល់បងព្រះបាលីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាយថាបិរុចរាមពផੰងវណ្ណវន្តាំងអកិនថកੰអេវង្សុភិសិតាវេចាអផលាហោតិអកបតោប្រាសម្រួលជាខមរៈភាសាថាកាយឈើដែលមានទ្រង់ទ្រាយល្អមានពណ៌សម្បុរល្អតែគ្មានក្លិនក្រអូបរមែងមិនមានប្រយោជន៍គឺមិនក្រអូបដល់អ្នកដែលកាច់យកទៅទ្រទ្រង់យ៉ាងណាមិញព្រះពុទ្ធវចនៈដែលជាសុភាសិតរមែងគ្មានផលដល់បុគ្គលដែលគ្រាន់តែចេះដឹងតែមិនព្រមយកទៅប្រតិបត្តិក៏ដូច្នោះដែរមុននឹងអត្ថាធិប្បាយនៅព្រះគាថានេះអាត្មាភាពសូមលើកយកនៅប្រវត្តិនៃរឿងរ៉ាវសាច់រឿងនៃព្រះគាថាគឺរឿងឆត្តបានិឧបាសកព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងព្រះគាថានេះឡើងនៅពេលដែលព្រះអង្គគង់ប្រថាប់នៅវត្តជេតពុនដោយទ្រង់ប្រពនៅឆត្តបានិឧបាសកនិងព្រះមហេសីទាំងពីរអង្គរបស់ព្រះបាទប្រសិទ្ធិកោសលផងដំណើររឿងមានដូចតទៅនៅនគរសាវត្ថីមានឧបាសកម្នាក់ឈ្មោះឆត្តបានិជាអ្នកចេះដឹងធម៌ជ្រៅជ្រះនិងបានសម្រេចធម៌ជាន់ខ្ពស់ជាអនាគាមិបុគ្គលថ្ងៃមួយឧបាសកនេះកំពុងអង្គុយស្ដាប់ព្រះធម៌នៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធខណៈនោះព្រះបាទប្រសិទ្ធិកោសលក៏បានយាងចូលទៅកាន់ទីនោះដែរឆត្តបានិឧបាសកឃើញព្រះរាជាយាងមកដល់មិនបានក្រោកឈរទទួលព្រះរាជាទេព្រោះលោកគិតថាការក្រោកទទួលព្រះរាជាក្នុងទីចំពោះព្រះភ័ក្ត្រព្រះពុទ្ធគឺជាការមិនគោរពចំពោះព្រះបរមគ្រូផងព្រះបាទប្រសិទ្ធិកោសលទ្រង់ទតឃើញដូច្នោះក៏មានសេចក្តីក្រោធខ្ញាល់យ៉ាងខ្លាំងព្រះពុទ្ធជាម្ចាស់ទ្រង់ជ្រាបពីទឹកប្រតិយរបស់ព្រះរាជាព្រះអង្គក៏បានត្រាស់សរសើរពីគុណធម៌របស់ឆត្តបានិឧបាសកថាជាអ្នកមានសិលបរិសុទ្ធចេះដឹងព្រះធម៌ជ្រៅជ្រះនិងបានសម្រេចលោកតរធម៌ពេលបានស្ដាប់ព្រះបន្ទូលសរសើរដូច្នេះព្រះបាទប្រសិទ្ធិកោសលក៏បានសេចក្តីខ្ញាល់ហើយប្រែជាជ្រះថ្លានឹងឧបាសកនេះវិញបងណាថ្ងៃក្រោយមកព្រះរាជាបានជួបឆត្តបានិឧបាសកម្ដងទៀតហើយក៏បានត្រាស់សុំឲ្យលោកចូលទៅបង្រៀនធម៌ដល់ព្រះមហេសីទាំងពីរអង្គរបស់ព្រះអង្គគឺព្រះនាងមល្លិកានិងព្រះនាងវេស្សភខត្តយានៅក្នុងព្រះរាជវាំងរបស់ព្រះអង្គផងតែឆត្តបានិឧបាសកប្រកែកដោយទូលថាតួនាទីនេះគួរតែជាកិច្ចរបស់ព្រះភិក្ខុសង្ឃទៅផ្សាកសមជាងព្រះរាជាក៏បានយាងទៅក្រាបទូលព្រះពុទ្ធសុំឲ្យចាត់ភិក្ខុមួយអង្គមកបង្រៀនព្រះពុទ្ធក៏ទ្រង់ចាត់ព្រះអានន្ទឲ្យទទួលភារៈនេះកាលវេលាកន្លងផុតទៅព្រះពុទ្ធទ្រង់ត្រាស់សួរព្រះអានន្ទអំពីការរៀនសូត្ររបស់ព្រះនាងទាំងពីរព្រះអានន្ទក្រាបទូលថាព្រះនាងមល្លិកាទ្រង់យកប្រតិទុកដាក់ស្ដាប់រៀនសូត្រដោយគោរពនិងយកទៅប្រតិបត្តិតាមយ៉ាងខ្ជាប់ខ្ជួនព្រះនាងវេស្សភគត្តយាទ្រង់មិនសូវយកប្រតិទុកដាក់រៀនសូត្រឲ្យរួចតែពីដៃហើយក៏មិនបានយកទៅប្រតិបត្តិតាមនោះឡើយ
នៅពេលនោះហើយដែលព្រះពុទ្ធជាម្ចាស់ទ្រង់លើកយកដំណើរនៃការរៀនសូត្ររបស់ព្រះនាងវេស្សភាកតយាមកត្រាស់សម្ដែងជាព្រះគាថាទី51នេះឡើងចំណែកឯព្រះនាងម៉ាលីកាដែលប្រតិបត្តិល្អព្រះអង្គទ្រង់ត្រាស់ប្រៀបធៀបទៅនឹងព្រះគាថាទី52ថាជាផ្កាដែលមានទាំងរូបសម្រស់និងក្លិនក្រអូបសាយបងអាត្មាភាពសូមធ្វើសេចក្តីអត្ថាធិប្បាយឲ្យក្បោះក្បាយនៅព្រះគាថានេះព្រះសម្មាសម្ពុទ្ធទ្រង់ប្រើសិល្បៈនៃការប្រៀបធៀបឧបមាយ៉ាងជ្រាលជ្រៅនិងងាយយល់បំផុតដោយបែងចែកជាពីរចំណុចសំខាន់ៗទី1ផ្កាដែលមានតែសម្រស់តែគ្មានក្លិនរូបជារាងពផាំងវណ្ណវន្តាំងអកិន្តកាំងការខ្លះមើលទៅខាងក្រៅមានពណ៌សម្បុរស្រស់ស្អាតទាក់ទាញភ្នែកអ្នកទស្សនាប៉ុន្តែនៅពេលយកមកហិតមើលបែរជាគ្មានក្លិនក្រអូបសោះផ្កាបែបនេះគ្រាន់តែបានត្រឹមតែល្អមើលតែมันអាចផ្ដល់នូវភាពស្រស់ស្រាយតាមរយៈក្លិនដល់អ្នកដែលកាច់វាឡើយនេះជាការប្រមាថទៅលើការរៀនសូត្រទ្រឹស្ដីឬបរិយត្តិសាសនាការចេះដឹងធម៌វិន័យទន្ទិញចាំមាត់បានល្អិតល្អន់គឺជាការល្អស្អាតប្រៀបដូចជាពណ៌ផ្កាទី2វាចាសុភាសិតតែគ្មានផលសុភាសិតាវាចាអផល្លាហោទេអកបតោព្រះធម៌ឬពាក្យព្រាមប្រដៅរបស់ព្រះពុទ្ធសឹងតែជាសុភាសិតពាក្យដែលពោលត្រឹមត្រូវមានប្រយោជន៍តែពាក្យដ៏មានតម្លៃទាំងនេះនឹងក្លាយជាអាសាបងគ្មានប្រយោជន៍អផល្លាសម្រាប់បុគ្គលណាដែលគ្រាន់តែស្ដាប់គ្រាន់តែចេះនិយាយតែមិនយកទៅប្រតិបត្តិជាក់ស្ដែងអកបតោចំណេះដឹងដែលគ្មានការអនុវត្តមិនអាចកម្ចាត់បងនៅកិលេសលោភៈទោសៈមោហៈឬជួយរំដោះសត្វវលោកឲ្យផុតពីសេចក្តីទុក្ខបានឡើយសរុបសេចក្តីនៃអត្តន័យបរិយ័តការសិក្សារៀនសូត្រទ្រឹស្ដីត្រូវតែដើរទន្ទឹមគ្នាជាមួយនឹងបដិបត្តិការអនុវត្តជាក់ស្ដែងតាមរយៈផ្លូវកាយវិជ្ជានិងចិត្តទើបអាចឈានទៅដល់បដិវេធៈការទទួលបានឬការត្រាស់ដឹងឧទាហរណ៍បញ្ជាក់ក្នុងជីវិតរស់នៅដើម្បីឲ្យកាន់តែងាយយល់អាត្មាភាពសូមលើកយកឧទាហរណ៍ក្នុងជីវិតប្រចាំថ្ងៃមកបញ្ជាក់ឧទាហរណ៍ទី1អ្នកជំងឺនឹងថ្នាំពេទ្យឧបមាថាមានអ្នកជំងឺម្នាក់ទៅជួបគ្រូពេទ្យបានចេញវេជ្ជបញ្ជានិងប្រាប់ពីរបៀបផឹកថ្នាំយ៉ាងល្អិតល្អន់អ្នកជំងឺនោះចេះអានវេជ្ជបញ្ជាបានយ៉ាងស្ទាត់ជំនាញដឹងពីឈ្មោះថ្នាំដឹងពីប្រសិទ្ធភាពថ្នាំទាំងអស់ប៉ុន្តែគាត់មិនព្រមលេបថ្នាំនោះទេតើជំងឺរបស់គាត់អាចជាសះស្បើយដែរឬទេប្រកាសណាស់គឺមិនជាទេវេជ្ជបញ្ជាដ៏ល្អនោះប្រៀបបីដូចជាពាក្យសុភាសិតគ្មានប្រយោជន៍អ្វីតលតែសោះសម្រាប់គាត់អផល្លាព្រោះគាត់មិនអនុវត្តតាមមិនលេបថ្នាំដែលប្រៀបបីដូចជាផ្កាស្អាតតែគ្មានក្លិនដូច្នោះដែរឧទាហរណ៍ទី2សៀវភៅបង្រៀនធ្វើម្ហូបមេចុងភៅម្នាក់ទិញសៀវភៅបង្រៀនធ្វើម្ហូបដល់ល្បីល្បាញមួយក្បាលគាត់អាននឹងទន្ទិញចាំរាល់គ្រឿងផ្សំនិងរបៀបធ្វើទាំងអស់ប៉ុន្តែគាត់មិនដាល់ដើរចូលផ្ទះបាយដើម្បីចម្អិនម្ហូបនោះសោះទោះជាគាត់ចាំស្ទាត់យ៉ាងណាក៏គាត់នៅតែមិនអាចទទួលបាននូវរសជាតិដ៏ឆ្ងាញ់នៃមុខម្ហូបនោះឡើយប៉ុណ្ណាឧទាហរណ៍ទី3ការអប់រំសីលធម៌យុវជនម្នាក់ចេះនិយាយរៀបរាប់ពីច្បាប់ទម្លាប់សង្គមនិងសីលធម៌នៃការរស់នៅដូចជាការមិនផឹកស្រាមិនលេងល្បែងមិននិយាយកុហកយ៉ាងពីរោះហោហែស្ដាប់ទៅគួរឲ្យគោរពប៉ុន្តែទង្វើផ្ទាល់ខ្លួនវិញគឺនៅតែប្រព្រឹត្តអំពើអបាយមុខកុហកបោកប្រាស់ដដែលចំណេះដឹងសីលធម៌ដែលគេចេះនោះគ្រាន់តែជាការបាត់បង់សម្បកក្រៅដោយជាផ្កាពណ៌ស្អាតតែវាមិនបានផ្ដល់សេចក្តីសុខពិតប្រាកដដល់ជីវិតគេឬអ្នកជុំវិញខ្លួនឡើយគ្មានក្លិនក្រអូបសាយភាយបងជារួមមកព្រះគាថាទី51នេះគឺជាការដាស់តឿនក្រើនរំលឹកដ៏មានតម្លៃបំផុតដល់ពុទ្ធបរិស័ទក៏ដូចជាមនុស្សទូទៅឲ្យចេះឲ្យតម្លៃទៅលើការអនុវត្តផ្ទាល់ជាជាងគ្រាន់តែមានចំណេះដឹងទ្រឹស្ដីតែមួយមុខដើម្បីអត្ថាធិប្បាយព្រះគាថាទី51នេះឲ្យកាន់តែមានភាពក្បោះក្បាយនិងស៊ីជម្រៅក្នុងទស្សនវិជ្ជាព្រះពុទ្ធសាសនាអាត្មាភាពសូមធ្វើការបែងចែកវិភាគជា4ចំណុចសំខាន់ៗដូចខាងក្រោមទី1ទ្រឹស្ដីបរិយ័តជាផែនទីចំណែកការអនុវត្តប្រតិបត្តិជាការធ្វើដំណើរនៅក្នុងព្រះពុទ្ធសាសនាការសិក្សាត្រូវបានបែងចែកជា3ដំណាក់កាលគឺបរិយ័តការរៀនសូត្រទ្រឹស្ដីប្រតិបត្តិការយកទៅអនុវត្តនិងបដិវេធៈការទទួលបានលទ្ធផលឬការត្រាស់ដឹងផ្កាដែលមានតែពណ៌សម្បុរគ្មានក្លិនគឺតំណាងឲ្យអ្នកដែលមានត្រឹមតែបរិយ័តតែខ្វះប្រតិបត្តិទោះបីជាព្រះពុទ្ធវចនៈឬព្រះធម៌ជារបស់ដ៏ល្អឥតខ្ចោះសុភាសិតយ៉ាងណាក្តីវាគ្រាន់តែជាផែនទីចង្អុលបង្ហាញផ្លូវប៉ុណ្ណោះប្រសិនបើបុគ្គលម្នាក់មានផែនទីដ៏ល្អច្បាស់លាស់នៅក្នុងដៃប៉ុន្តែមិនព្រមបោះជំហានដើរតើគេអាចទៅដល់គោលដៅបានដែរឬទេប្រកាសណាស់គឺមិនអាចទេការរៀនធម៌ដោយមិនយកទៅអនុវត្តក៏មិនអាចជួយរំលត់សេចក្តីទុក្ខឬកម្ចាត់កិលេសបានឡើយទី2គ្រោះថ្នាក់នៃចំណេះដឹងដែលគ្មានសកម្មភាពការកើតមេនេះឬអំនួនការមានចំណេះដឹងច្រើនជួនកាលអាចคล้ายជាអន្ទាក់ផ្លូវចិត្តប្រសិនបើមិនមានស្មារតីគ្រប់គ្រងបុគ្គលដែលពូកែខាងទ្រឹស្ដីចេះចាំធម៌វិន័យច្រើនតែងតែទទួលបានការសរសើរពីអ្នកដទៃប្រៀបដូចជាគេសរសើរសម្រាប់ការសរសើរនេះអាចធ្វើឲ្យបុគ្គលនោះកើតមាននៅមានះភាពអំនួតឬការវេតម្លៃខ្លួនឯងខ្ពស់ដោយគិតថាខ្លួនឯងបរិសុទ្ធឬគ្រាន់បើជាងអ្នកដទៃ
แต่การปิดแนวข้างครองจัดกันแล้วสิ่งใดลบล้วนกำหังการจัดการชนิดนี้เนื้อแต่ใช้สินทดดัลในหายที่อันตันในได้ประพุทธตรงตราธาอัปลาขมินพอประย้อยโปรจำแนกดังนู้มันบานช่วยดอกไอใจปีพลอยจัดซะใบเชียบันทำกลมโนอมนุตตะวิงที่ใบเลยขณะในสายจัดทอดเตอแต่ฉลองกัดกาปีซอดเจสได้เอเฮปาสิกาและขณะปีแซมุ้ยในประทอระบอบเปรสมาสัมพุทธคือเอเฮปาสิกามีในทาโจเนียมกมือจ้าหรือมกปีซอดจ้าพระพุทธศาสนามันแมนจีศาสนาได้เตรียมตีเอาเมียนเติมตายจำเนื้อหรือการอังคุยดินติงจำมวลนุเตปนตายจีศาสนาในการปีซอดหนึ่งสกรรมเพียบการดักเมียนคลันมันอายประกาศปราบพิภพโลกทาเวียเมียนคลันบานเตโดยขณะนี้ได้บุคคลมันเนี้ยมันอายสกอลปีรูชิตในสันนิพิบเลยจัดบานเตตามระยะกรันแต่อ่านเสียเพอในเย็นปีสันนิพิบเกิดตราตายอังคุยจอสมาธิเรียกบอลสกัดกราวหนึ่งบนสดจัดได้ครูนไอเติบสกอลรูชิตปิดในทอที่บุญการเปรียบเทียบต่อหนึ่งบุคคลซีชนูกับเวลโกในขนมกบีธรรมบัตรดาลนี้ประพุทธตรงทลอบบางเปรียบเทียบเนี่ยได้จากดังทอจรันแต่มันอนุวัตต่อหนึ่งเนี่ยซีชนูคือโกไอเกเนี่ยของเวลโกไอสกอลจำนวนโกฉบับล้อสกอลเรียงเราโกนิมุยมวยปัญตาเนี่ยได้บานพังตึกดอกโกโดยช่างปีศาจคือเชี่ยวมาจากโกตะวิงยานามัยเนี่ยได้กรอนแต่เจ้าทัวหายเตสนาปราบเกแต่คนไอมันอนุวัตคือมันจะตัวบานรู้เชียดในสกัดซักตึกดอกนูไลคือบ้านตรมแต่เพียบเหนื่อยฮอตปนนอสำหรับสกัดเมาส์ประเกียรติทานสมุยนี้คือเจียกันเจาะชลอเบ่งจังอย่างฉบับล้อมมวยสำหรับยืงมันเนี่ยเอาแจ้ตัวเป็นนิดเมื่อคนไอจะได้ทานแต่ยืงกระปุงแต่สั่งซองคนไอเอาคลายเฉียบการ์ดละออแต่สมบัติไกรหรือเฉียบการ์ดใส่เพียงครั้งกระอบในเซลล์ท้อหนึ่งคนท้อประกอบใจบีขางขนมตาเปิดบริษัทโยธาในขนมสังคมปัจจุบันนี้เอาไว้ที่อุปสรรคหรือมูลเหตุจำบองทอมพอดแต่ทัวไอมนุษย์เพชรร้านเมียนจำแนกดังตุลุมตุเลียมปีอำเภอละออปนใต้ใบเชียปีบ้าขนมการโยมอนวัดเจสได้ขนมชีวิตประจำไงตัววิงการสร้างโยปีอัฐประย้อยในปริกิธาที่หาสมุยพรมเตียงใส่เรื่องออมจมูกนี้ปัจจุบันดำไรนะปลูกเวปรีบานหนึ่งกาเตียนยกคลำสามเมียปีขนมเตียงทมอดำใบยกมกปราปรากายลมอ้อยชีวิตระบายเยอะมันเนี่ยการศึกษาปริกิธานี้ประดองในอัฐประย้อยสำคัญจิตร้านเตียงขนมพลโลกหนึ่งพลทอดโดยขังกรอมตีมวยอัฐประย้อยจำพวกการปิวัดคล้วนพลักโดปีตริสได้เตอเจียสกรรมเพียบการเงี้ยระลึกประเกียรตินี้ช่วยดักเตือนยืงกำเอาจวบจุ่มเปียหรือสกับสกอตรมแต่การเมียนจำแนกดังเวียบเรียนยังทามันทายืงเรียนบานกัวปนาหรืออันเสพบานชนันปนาเต้ประสันใบยืงมันยกมกอนุวัตเจสดงเต้นุจำแนกดังตัวนู้นหนึ่งมีประโยชน์หลายโดยการมีคลันการก็สร้างเพียบเชื่อบุคคลดำเมียนใส่จับเพียบช่วยดำรงตัวยืงอาคลายจะมนุษย์ดันในเย่ไว้คือทัวหนึ่งนเป็ดดาตริสได้หนึ่งตัวเบอร์ระบายยืงดาวสลับคนนี้นุยืงหนึ่งคลายเชื่อบุคคลเด็กกูไอกรบหนึ่งตุกจัดบานขนมสังคมตีปีอัฐประย้อยในการกรุบกรองพลายจัดการกัดบรรทอยมนุษย์มีเนี่ยเจียยึกยับมนุษย์ได้เรียนสวดบานฉะนั้นแต่งี้หนึ่งการกระไดมนุษย์เมืองงี้เนี่ยอะไรเตะบริกิธานี้ตำลูกเนื้อมนุษย์นู้ดอยบิ่งเจี๊ยยังฉบับทาเนี่ยกันแต่เจ๊แต่มันเฟ้อคือมันตอนตัวบานพอละไว้ไล่ด้านนี้ช่วยยืงจะดักล้วนหนึ่งเมียนเพียวเรียบเทียบจันนิกตีใบอัฐประย้อยตามระยะการเตียงโยกมีเรียนปีตัวองของเรื่องมีเรียนปีชัตตปานในอบาสะกุณทั่วการเปรคลุนตามระยะตัวอันนี้ยังเรียนบานปีเพียบคลาหาหนึ่งการดำกอการกระโดดจมพูใส่จักรทัวประพุทธทำเชียงอำนาจโลกัยปริจีเลิกปีนี้ยังเคยถ่าตัวใบเชียปริจีขยาคลังอย่างนั้นก็เติร์วินี้สับสนตัวเว้นโดยซาแต่อำนาจในเซลล์หนึ่งกุณทัวดับบริสุทธิ์ระบบชาตปานนี้บางหายทางกุณทัวคือเจียค่าการปีเราออกบังพอดปอเมเรียนปีประเนียงมาเลกาหนึ่งประเนียงเวียสเพียขัตยาการเจริญอิริยาบถของการเรียนโสดใส่เรื่องนี้บางเรียนยืงเอาใจชอบกันเจาะมือครูนไอแต่ยืงกำปงเรียนโสดของอิริยาบถแบบนั้นแต่ยืงจีนิเซนหรือบุคลิกได้เรียนหนึ่งทัวร์การโดยจะตุกดักดำใบริจมรันโดยประเนียงมาเลกาหรือเชมนุษย์ได้ทัวร์รุ่ยตายปีได้โดยประเนียงเวียสเพียขัตยาตีบุญอัฐประหยัดของการรู้เนื้อประจำทั้งไงการสวายรู้สิ่งใดสกปิดดอกสลายปัญหาชีวิตบันเปิดประกอบการอ่านเซฟเพอร์อัมปีวิธีบำบัดสเตรสมันไอทัวร์ยืงบัดสเตรสนุเต้ลูกตราแต่ยังอนุวัตวิธีสานุอุทหรณ์การทัวสมาธิการคิดวิจารณ์หรือการหัดปราณการโยนปีธรรมบัตรนี้จำรุนเอายังจอดได้ดอกสลายปัญหาเจียเชียงการคุยรูหรือต้อมหรือโยตริสไรโมเจียเวเนได้ขมิ้นจำนัดการสรุปมาปริกิธานี้เหมือนเติมแต่เจียปีเปรียมประดาวปนอเต้แต่เจียไตรวิสัยสำหรับดำรงตื้อชีวิตดำใบเอายังแปลคลายคลุนปีบการได้กรอนแต่ละอเมื่อเตอจีบการได้ใส่เพียงครั้งกระอบในสิ่งใดละอ๋อหนึ่งเพียบเจียกับรู้ดอนเนี่ยจงเป็นคลุนปอง
យ៉ាងថ្មភាពព្រះភិក្ខុសន្តិធម្មទេពច័ន្ទសិរិនសូមលើកយកនៅប្រធានបទជាប់តាក់ទងនឹងព្រះគាថាធម្មបទទី51មានប្រមាណប៉ុណ្ណេះអាត្មាភាពព្រះភិក្ខុសន្តិធម្មទេពច័ន្ទសិរិនសូមលើកបនកសលទាំងអស់ប្រគេនព្រះករណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងចែកជូនដល់ញាតិញោមប្រុសស្រីគ្រប់គ្នាសូមបានជាបនិស័យនៃការរួចព្រះច័ន្ទទុកគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណេះអនុមោទនា